ពីម្សិលមិញសមាជិកសភាម៉ាឡេស៊ីបានស្នើទៅរដ្ឋាភិបាលដែលទើបឈ្នះឆ្នោតថ្មីឲ្យបញ្ជាក់ពីគោលជំហរច្បាស់លាស់ជុំវិញស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានិងតំបន់អាស៊ានប៉ុន្តែការលើកឡើងបែបនេះត្រូវបានគណៈបកកណ្ដាលអំណាចថាពុំអាចទទួលយកបានរីឯអ្នកវិភាគយល់ថាអន្តរជាតិកំពុងតែចាប់អារម្មណ៍ខ្លាំងអំពីបញ្ហាសិទ្ធិមនុស្សនិងដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចំរងសមាជិកសភាម៉ាឡេស៊ីមួយរូបបានស្នើទៅរដ្ឋាភិបាលដែលទើបឡើងកាន់អំណាចថ្មីរបស់ខ្លួនឲ្យបង្ហាញជំហរច្បាស់លាស់ទាក់ទងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិនិងបញ្ហាមួយចំនួនទៀតពាក់ព័ន្ធនឹងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយោងតាមលិខិតផ្ញើជូនទៅក្រសួងការបរទេសម៉ាឡេស៊ីកាលពីថ្ងៃម្សិលមិញសមាជិកសភាមកពីគណៈបកយុតិធម៌ពលរដ្ឋលោកវ៉ងចិនបានសួរដេញដោលអំពីគោលជំហររបស់រដ្ឋាភិបាលលោកមហាធីម៉ូហាម៉ាត់ជុំវិញការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូចជាការបង្ក្រាបអ្នកនយោបាយគណៈបកប្រឆាំងការរំលាយគណៈបកសង្គ្រោះជាតិនិងការហាមឃាត់មន្ត្រីគណៈបកនេះ118រូបមិនឲ្យធ្វើនយោបាយជាដើមលោកវ៉ងចិនបន្តថារដ្ឋាភិបាលកម្ពុជាកំពុងតែទទួលរងឥទ្ធិពលពីបរទេសដែលធ្វើឲ្យរដ្ឋាភិបាលមួយនេះអាចគំរាមកំហែងដល់លទ្ធិប្រជាធិបតេយ្យបើទោះបីជាក្នុងធម្មនុញ្ញអាស៊ានមានគោលការណ៍មិនលើកលន់កិច្ចការផ្ទៃក្នុងប្រទេសណាមួយក៏ដោយប៉ុន្តែលោកវ៉ងចិនបានលើកឡើងថាគោលការណ៍នេះមិនអាចហាមឃាត់ប្រទេសជាសមាជិកឲ្យជំរុញការអនុវត្តលទ្ធិប្រជាធិបតេយ្យល្អប្រសើរនៅក្នុងតំបន់ទេតាមរយៈសេចក្តីថ្លែងការណ៍មួយទៀតនៅថ្ងៃនេះក្រុមសមាជិកសភាអាស៊ានអបិសិទ្ធិមនុស្សបានចូលរួមគាំទ្រការលើកឡើងរបស់លោកវ៉ងចិននេះនឹងថាការបោះឆ្នោតនៅកម្ពុជានឹងគ្មានការទទួលស្គាល់ឡើយប្រសិនបើគ្មានអតីតគណៈបក្សសង្គ្រោះជាតិចូលរួមអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសកអេសានប្រតិកម្មទៅនឹងសមាជិកសភាម៉ាឡេស៊ីរូបនេះដោយថាបានរំលោភគោលការណ៍នៅក្នុងធម្មនុញ្ញរបស់អាស៊ានដែលហាមមិនឲ្យជឿជ័យកិច្ចការផ្ទៃក្នុងប្រទេសណាមួយកម្ពុជានឹងមានមាតុភូមិរបស់គាត់ឯណាណែគាត់មកធ្វើការដើម្បីផលប្រយោជន៍កម្ពុជានោះតែអញ្ចឹងគឺថាវាខ្ញុំយល់ថាវាមានម្នាក់ពីរនាក់តែប៉ុណ្្នឹងទេដែលយល់អីគឺថាភ្លឺមិនដឹងច្បាប់ណាមិនដឹងធម្មនុញ្ញអាស៊ានគេចែកថាម៉េចមកធ្វើរំលោភទៅលើឯករាជ្យអធិបតេយ្យភាពរបស់ប្រទេសផ្សេងផ្សេងជាសមាជិកនោះវាអត់យល់មានទេអត់មានសិទ្ធទាំងអស់ជំរុញក៏អត់មានដែរនិយាយរួមគ្មានសិទ្ធលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសជាសមាជិកអាស៊ានទេកម្ពុជាក៏អត់លូកដៃចូលគេក៏អត់លូកដៃចូលកម្ពុជាដែរប្រធានក្រុមអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ថាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្វើឲ្យបណ្ដាប្រទេសនៅលើពិភពលោកនិងនៅក្នុងតំបន់អាស៊ានមានការចាប់អារម្មណ៍កាន់តែខ្លាំងគណៈប្រទេសខ្លះក៏បានបង្ហាញក្តីកង្វល់របស់ពួកគេរួចហើយហើយការធ្លាក់ចុះនៃប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានឹងខ្ញុំជឿជាក់ថាប្រទេស9ប្រទេសដែលជាកម្ពុជានឹងគេក៏បានខំមើលកម្ពុជាយ៉ាងដិតដល់ហើយគេចាំមើលបំរែបំរួលថាតើប្រទេសកម្ពុជានឹងមានការរីកចម្រើនតទៅនឹងប្រជាធិបតេយ្យឬមួយក៏ដាក់ថាក្រោយសម្បីប្រទេសកុម្មុយនីសដូចជាប្រទេសឡាវឬមួយក៏ប្រទេសវៀតណាមឬក៏ថៃអីក៏គេតាមដានមើលយ៉ាងគិតថាតើកម្ពុជានឹងរៀបចំការបោះឆ្នោតអាណត្តិទី6របស់ខ្លួននៅថ្ងៃទី29ខែកក្កដាខាងមុខនេះគណៈមានគណៈបកនយោបាយចំនួន20នឹងចូលរួមប្រគល់ប្រជែងការបោះឆ្នោតនេះប៉ុន្តែការបោះឆ្នោតនេះត្រូវបានប្រទេសលោកសេរីមួយចំនួនព្រមមិនទទួលស្គាល់បន្ទាប់ពីអតីតគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំត្រូវបានតុលាការកំពូលរំលាយចោលកាលពីឆ្នាំ2017បាឡូណានៀងតាក់ទងទៅនឹងទិន្នផលស្រូវឯនោះវិញគឺខណៈដែលរដូវប្រមូលស្រូវមានការចាប់ផ្ដើមក្រសួងពាណិជ្ជកម្មបានរកឃើញថាតម្លៃស្រូវបានធ្លាក់ថ្លៃជាង 15% បើធៀបទៅនឹងខែមុនករណីនេះរដ្ឋាភិបាលបានសម្រេចដោយផ្ដល់កម្ចីទៅម្ចាស់រោងម៉ាស៊ីននិងអ្នកនាំចិញ្ចដោយទទួលយកស្រូវជាទ្រព្យបញ្ចាំដើម្បីដោះស្រាយបញ្ហានេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅរដ្ឋាភិបាលបានសម្រេចផ្ដល់កម្ចីដល់ម្ចាស់រោងម៉ាស៊ីនកិនស្រូវនិងអ្នកនាំចិញ្ចដោយទទួលយកស្រូវក្នុងឃ្លាំងទុកជាទ្រព្យបញ្ចាំដើម្បីទប់ស្កាត់ការធ្លាក់ថ្លៃស្រូវរបស់កសិករក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី18កក្កដាក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាបន្ទាប់ពីក្រសួងបានចុះស្រាវជ្រាវនិងប្រមូលព័ត៌មាននៅក្នុងខេត្តបាត់ដំបងកំពង់ធំកំពង់ចាមព្រៃវែងនិងតាកែវរួចមករកឃើញថាតម្លៃស្រូវ EA នៅក្នុងខែកក្កដានេះបានធ្លាក់ចុះ 15% បើធៀបទៅនឹងខែមិថុនាដោយសារភ្លៀងធ្លាក់ច្រើនធ្វើឲ្យមានសំណើមខ្លាំងរោងម៉ាស៊ីនកិនស្រូវនិងអ្នកនាំចិញ្ចមានកង្វះខាតទុនបង្វិលក្នុងការទិញស្រូវស្តុកទុកនិងការធ្លាក់ចុះតម្លៃអង្ករ EA នៅក្នុងទីផ្សារអន្តរជាតិក្រសួងបានបន្ថែមថាដើម្បីទប់ស្កាត់ការធ្លាក់ចុះតម្លៃនេះធនាគារអភិវឌ្ឍន៍ជនបទបានសម្រេចពិនិត្យលទ្ធភាពនៅក្នុងការផ្តល់ប្រាក់កម្ចីជូនម្ចាស់រោងម៉ាស៊ីនកិនស្រូវនិងអ្នកនាំចិញ្ចយកទៅធ្វើជាទុនបង្វិលដើម្បីប្រមូលទិញស្រូវដែលយកស្រូវនៅក្នុងស្តុកជាវត្ថុបញ្ចាំអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃមានប្រសាសន៍ថាវិធានការនេះធ្លាប់បានអនុវត្តនិងមានប្រសិទ្ធភាពម
្ដងរួចមកហើយកាលពីឆ្នាំ2016ដើម្បីដោះស្រាយតម្លៃស្រូវចុះថោករបស់ប្រជាកសិករតែយើងសង្ឃឹមថាវាអាចຕົកបានបបាក់ពីព្រោះដោយសារអីដោយសារប្រជាពលរដ្ឋគាត់ប្រមូលផលមកគាត់ចង់ប្រញាប់លក់ឲ្យទៅអ្នកដែលទិញហ្នឹងគឺគាត់សាសទុនទិញតែដល់ពេលបានទុនយកមកទិញទៅអាហ្នឹងអាចជួយស្រោចស្រង់អានិន្នាការដែលវាចុះហ្នឹងឯងក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី18កក្កដាដូចគ្នាធនាគារអភិវឌ្ឍជនបទក៏បានឲ្យដឹងផងដែរថាបើទោះបីជាមានការធ្លាក់ចុះក៏ដោយក៏តម្លៃស្រូវស្ថិតនៅក្នុងស្ថានភាពប្រែប្រួលជាវិជ្ជមានដោយថាកសិករនៅតែអាចចំណេញបានជាមធ្យម2លានរៀលនៅក្នុង1ហិកតាបើតាមធនាគារអភិវឌ្ឍជនបទតម្លៃស្រូវ EEA បច្ចុប្បន្នមានតម្លៃ800រៀលនៅក្នុង1គីឡូអគ្គលេខាធិការធនាគារអភិវឌ្ឍជនបទលោកកៅថាចបានឲ្យ VOD ដឹងថាធនាគារអភិវឌ្ឍជនបទមានទុនបង្វិលជាង50លានដុល្លារដើម្បីជួយរក្សាតម្លៃស្រូវដល់កសិករគូការរបស់យើងចង់ធ្វើម៉េចរក្សាឲ្យពលរដ្ឋជាពិសេសកសិករគាត់ដាំដុះទៅគាត់នៅមានផលចំណេញណាគឺភាគច្រើននេះចង់ធ្វើរក្សាក្នុងកម្រិតថ្លៃមួយតើតែកសិករចំណេញអត់ចង់ឲ្យកសិករខាតទេហើយដូចខ្ញុំបានបើពិនិត្យឃើញសេចក្តីប្រកាសរបស់ធនាគារវត្តជលបាត់ទេថាគ្រឿងកសិករនៅចំណេញច្រើនដែរអត់ទាន់អីកសិករដាំស្រូវនៅក្នុងខេត្តតាកែវលោកកងថាមានប្រសាសន៍ថាក្នុងរយៈពេលជាង2សប្តាហ៍នេះតម្លៃស្រូវបានធ្លាក់ចុះពី1គីឡូជាង900រៀលមកនៅសល់ត្រឹមតែ700រៀលប៉ុណ្ណោះលោកស្នើរដ្ឋាភិបាលរក្សាតម្លៃឲ្យបានលើ800រៀលទើបប្រជាកសិករអាចចំណេញបានខ្លះអត់មានថវិកាតងចំណេញចិនដែលយើងទិញមកតែយើងត្រូវការគេពីនេះគេយើងប្រើប្រាស់បន្តទៀតអញ្ចឹងការរីកចម្រើនក្នុងគ្រួសារវាអាស្រ័យតាមនឹងដែរអគ្គនាយកក្រុមហ៊ុន Emrurai លោកសុងសរ៉ុនមានប្រសាសន៍ថាការចាប់ប្រមូលទិញស្រូវនឹងចាប់ផ្ដើមចាប់ពីខែនេះទៅខណៈដែលលោករំពឹងថានៅខែសីហាដល់ខែធ្នូតម្លៃស្រូវអាចហក់ឡើងវិញចំពោះតម្លៃស្រូវចុះមកនៅប្រហែល800រៀលនេះលោកថាកសិករនៅតែអាចចំណេញបានខណៈដែលក្រុមហ៊ុនក៏ត្រូវការរក្សាអតិថិជនរបស់ខ្លួនផងដែរយើងទទួលស្គាល់ថាការងារដាំដុះហ្នឹងគាត់ត្រូវមានចំណូលមួយល្អសម្រាប់គាត់ហើយយើងក្នុងនាមយើងជាក្រុមហ៊ុនក៏យើងត្រូវគិតដល់អ្នកហូបបើទិញក៏មកបាយ20ដុល្លារហើយស្រាប់តែខែក្រោយឡើង40ដុល្លារមកបាយក៏យើងស្រេចដែរមិនចឹងអញ្ចឹងហើយក្នុងនាមយើងជាម៉ាស៊ីនកិនស្រូវក្នុងក្រុមហ៊ុនយើងចង់ឲ្យអ្នកដាំនិងអ្នកហូបហ្នឹងខិតជិតគ្នាបានលុះត្រាតែយើងគិតថាប្រាក់ចំណេញប្រព័ន្ធណាដើម្បីយើងគិតថាល្មមសមរម្យណាចាំឲ្យបានជាយើងខំពង្រឹងទូនីតិហ្នឹងហើយតម្លៃស្រូវប៉ុណ្ណឹងมันខាតទេគាត់ចំណេញតាមការពិនិត្យមើលតាមអ្នកសេដ្ឋកិច្ចនៅក្រសួងណាអញ្ចឹងយើងគិតថាគួរទៅយកបានប៉ុណ្ណឹងហើយអ្នកហូបគេទៅយកបានដែរកាលពីខែកញ្ញាឆ្នាំ2016ក្រុមកសិករនៅខេត្តបាត់ដំបងជាង500នាក់បានចាក់ស្រូវបិទផ្លូវជាតិលេខ5តវ៉ាទៅអាជ្ញាធរឲ្យស្វែងរកទីផ្សារសម្រាប់លក់ស្រូវទៅតាមតម្លៃដែលត្រូវបានកំណត់ដោយរដ្ឋាភិបាលក្រោយពីមានការតវ៉ាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រកាសថារដ្ឋាភិបាលបានសម្រេចបញ្ចេញថវិកាចំនួន27លានដុល្លារអាមេរិកដែលបានមកពីប្រាក់បំរុងរបស់រដ្ឋនិងហិរញ្ញវត្ថុរបស់ធនាគារអភិវឌ្ឍជនបទដែលក្រសួងនេះថាដើម្បីជួយជំរុញស្ថិរភាពតម្លៃស្រូវនិងជំរុញការទិញស្រូវនៅក្នុងស្រុកបាទកម្ពុជាបានដាក់ឲ្យប្រើប្រាស់សេវាថ្មីដោយអ្នកជិះយន្តហោះអាចមកស្ថានីយ៍រថភ្លើងចោះឈ្មោះជ្រើសរើសកៅអីអង្គុយថ្លឹងឯវ៉ាន់ជាដើមរួចហើយឡើងជិះរថភ្លើងទៅកាន់ព្រលានយន្តហោះតែម្ដងអ្នកសង្កេតបញ្ហាសង្គមថាមិនមានអ្វីចម្លែកប៉ុន្មានទេប៉ុន្តែបង្កភាពងាយស្រួលបន្ថែមដល់អ្នកធ្វើដំណើរបាទព័ត៌មាននេះរាយការណ៍ដោយលោកហ៊ូតវុធីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលម្នាក់លើកឡើងថាអ្នកដំណើរដែលត្រូវជិះយន្តហោះអាចមកយកសម្បត្តិយន្តហោះនឹងចោះឈ្មោះនៅស្ថានីយ៍រថភ្លើងភ្នំពេញបានដែលនេះបង្ហាញថាកម្ពុជាទំនើបជាងប្រទេសជិតខាងខ្លះទៀតផងរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកស៊ុនចន្ទុលបានថ្លែងបែបនេះក្នុងពេលដែលលោកនាំប្រជាពលរដ្ឋស្រុកកោះធំខេត្តកណ្ដាល600នាក់មកជិះរថភ្លើងកំសាន្តពីភ្នំពេញទៅកាន់ខេត្តកំពង់ឆ្នាំងនាព្រឹកនេះខ្ញុំមិនភ័យបារម្ភបន្តក្បីនៅព្រលានទេមកលេងភ្លៀងយកសក្តិយកសក្តិខ្លួនឯងតែម្ដងនេះតែមើលទៅណាដូចទៅគេក៏ភូមិលេងដែរគេមិនកាន់តែបន្តក៏ទៅយកសក្តិខ្លួនឯងហើយនៅឯស្ថានីយ៍ទេភ្លើងគេអាចយកសក្តិឡើងយន្តហោះបានតែម្ដងនេះថ្ងៃនេះខ្ញុំមិនទេខ្ញុំតែមើលទៅណាមិនតាមមិនចាញ់គេទេមិនចាញ់ទេយកខាងទេមិនដែរយកលុបលោះជាងគេផងព្រោះឯងខ្លះមិនដឹងមានតែភ្លើងតបយកពីវិទ្យានីអស់ពីទីក្រុងគេទៅអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកវ៉ាស៊ីមសូរិយាបញ្យលបន្ថែមថាសេវា check-in ស្ថានីយ៍រាជយ៍ស្ម័យយានរាជធានីភ្នំពេញគឺអាចឲ្យអ្នកដំណើរអាចរើសកន្លែងអង្គុយនៅលើយន្តហោះបានប៉ុន្តែត្រូវត្រួតពិនិត្យអីវ៉ាន់ជាមួយគយនៅប្រលានយន្តហោះអ
ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការយកសម្បត្តិឬ check in នៅទីណាមិនសំខាន់ទេសំខាន់គឺការត្រួតពិនិត្យនិងថាខ្សែរថភ្លើងនេះបង្កការងាយស្រួលបន្ថែមដល់អ្នកធ្វើដំណើរកំណាត់ផ្លូវរថភ្លើងភ្នំពេញប្រលានយន្តហោះថ្មីនេះមានប្រវែងជាង9គីឡូម៉ែត្រដែលបានដាក់ឲ្យដំណើរការជាបណ្ដោះអាសន្នកាលពីខែមេសាកន្លងមកគួរបញ្ជាក់ដែរថាកំណាត់ផ្លូវដែកភាគខាងជើងពីភ្នំពេញទៅប៉ោយប៉ែតព្រំដែនកម្ពុជាថៃមានប្រវែងសរុប386គីឡូម៉ែត្រត្រូវបានសាងសង់ឡើងក្នុងឆ្នាំ1929ដល់ឆ្នាំ1942ក្នុងសម័យអាណានិគមបារាំងប៉ុន្តែផ្លូវដែកនេះត្រូវបានអាក់ខានប្រើប្រាស់ក្នុងពេលកម្ពុជាជួបសង្គ្រាមទសវត្សឆ្នាំ70កំណាត់ផ្លូវដែកនេះត្រូវបានស្ដារនិងដាក់ឲ្យដំណើរការឡើងវិញទាំងស្រុងកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2018កន្លងមកការស្ដារឡើងវិញកំណាត់ផ្លូវដែកពីភ្នំពេញរហូតដល់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនេះបានចំណាយថវិកាប្រមាណ 96 កណ្ដោសញ្ញា6លានដុល្លារអាមេរិកក្នុងនោះទឹកប្រាក់ប្រមាណ13លានដុល្លារជារបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB និង83កណ្ដោសញ្ញា6លានដុល្លារទៀតជាថវិការបស់រដ្ឋាភិបាលសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070-221-132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយប់ការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បលននាងព័ត៌មានជាតិចុងក្រោយនៅពេលនេះងាកទៅចាប់អារម្មណ៍ពីបញ្ហាវិវាទដីធ្លីដែលការតវ៉ាជិត10ឆ្នាំពលរដ្ឋចំនួន100គ្រួសារនៅតំបន់ស្វាយជ្រុំខេត្តព្រះវិហារទទួលបានដំណោះស្រាយវិវាទដីធ្លីហើយនៅពេលថ្មីៗនេះមន្ត្រីសង្គមស៊ីវិលបានសារតូនិងស្នើទៅរដ្ឋាភិបាលឲ្យបន្តដោះស្រាយវិវាទដីធ្លីកន្លែងផ្សេងទៀតដែលនៅសេសសល់ដើម្បីកុំឲ្យពលរដ្ឋឡើងមកតវ៉ាដល់ថ្នាក់ជាតិបាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសុគន្ធប្រជាពលរដ្ឋ112គ្រួសារនៅស្រុកជុំខ្សាមខេត្តព្រះវិហារត្រូវបានអាជ្ញាធរដោះស្រាយបញ្ចប់វិវាទដីធ្លីក្រោយពីពលរដ្ឋទាំងនោះបាននាំគ្នាតវ៉ារួចដំណោះស្រាយអស់រយៈពេលជិត10ឆ្នាំក្នុងលិខិតថ្លែងអំណរគុណមួយចុះថ្ងៃទី12ខែកក្កដាផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងរបស់ប្រជាពលរដ្ឋទាំង112គ្រួសារបានសារទូចំពោះដំណោះស្រាយដែលអ្នកភូមិទទួលបានដែលអាជ្ញាធរដោះដូរឲ្យទៅនៅភូមិធម្មជាតិសម្ដេចតេជោហ៊ុនសែនក្នុងឃុំស្រអែមស្រុកជួមខ្សាន្តដើម្បីបញ្ចប់ការតវ៉ាពីដីតំបន់ស្វាយជ្រុំតំណាងពលរដ្ឋម្នាក់អ្នកស្រីសានញេបមានប្រសាសន៍បន្ថែមលើលិខិតថាក្រុមអ្នកភូមិទទួលបានក្បាលដីរួមរួចហើយប៉ុន្តែមិនទាន់ទទួលបានកម្មសិទ្ធិសម្រាប់ពលរដ្ឋមួយគ្រួសារនៅឡើយទេអ្នកស្រីបន្តថាក្រុមពលរដ្ឋក៏មានការព្រួយបារម្ភដែរបើទោះបីជាពួកគាត់ទទួលបានក្បាលដីរួមដោយបារម្ភថាខ្លាចអាជ្ញាធរប្រែប្រួលពាក្យសម្ដីក្រោយបោះឆ្នោតរួញទូបានក្បាលដីសរុបរួមអត់ទាន់ចែកអង្គនជាលោទេដោយសារខាងអភិបាលខេត្តគាត់ថាគាត់ចាំទឹកឲ្យខាងអង្គការសីមាសិក្សាសិនបើសិនដីគាត់មានមីនគេនឹងឲ្យអាឯកឈូសផ្លូវឈូសអីហើយគេអង្គនជាលោឲ្យយើងអូនប៉ុន្តែគ្រាន់តែគិតថាបើសិនជាច្វាយខេតគាត់ហ៊ានកែប្រែក្រោយពេលបោះឆ្នោតហើយឬក៏មុនពេលបោះឆ្នោតឬក៏ពេលក្រោយចុះបើសិនជាឈូសឆាយវាអត់ទាន់ណាបើសិនជាខេតមានការកែប្រែយើងគិតទៅទៀតអូន VOD មិនអាចសុំការបញ្ជាក់បន្ថែមពីអភិបាលខេត្តព្រះវិហារលោកអ៊ុនចន្ទាបានទេដោយលោកថារវល់ប្រជុំប្រធានគ្រប់គ្រងផ្នែកអង្កេតលោកអំសំអានបានសារទូចំពោះពលរដ្ឋដែលទទួលបានដំណោះស្រាយនេះប៉ុន្តែលោកស្នើទៅរដ្ឋាភិបាលត្រូវដោះស្រាយករណីនេះឲ្យបានប្រកបប្រជានិងត្រូវដោះស្រាយបញ្ចប់រាល់វិវាទដីធ្លីដែលនៅសេសសល់ផ្សេងៗទៀតដើម្បីកុំឲ្យពលរដ្ឋឡើងមកតវ៉ាដល់ថ្នាក់ជាតិកាលណាថាពួកគាត់ដោះស្រាយមិនចប់ហើយពួកគាត់ឡើងធ្វើការតវ៉ាបន្តវាប៉ះពាល់ច្រើនណាស់ថាទី1បើយើងនិយាយអំពីពលរដ្ឋជីវភាពរស់នៅរបស់ពួកគាត់អានឹងមួយជាបញ្ហាធំដែរបញ្ហាទី2វាធ្វើឲ្យមានបាតុភិបកើតឡើងនៃការតវ៉ាគឺវាប៉ះ
ពាល់ទៅដល់មុខមាត់របស់អាជ្ញាធររបស់រដ្ឋាភិបាលដែរហើយបញ្ហាទី3សំខាន់បើសិនជាមានការតវ៉ាច្រើនច្បាស់ជាមានការលៀបពណ៌ដាក់គ្នាហ្នឹងគឺវាជាអតិពលមិនល្អសម្រាប់យើងទេពីព្រោះអ្វីអ្វីអស់ទាំងសង្គមស៊ីវិលទាំងរដ្ឋាភិបាលក៏ដូចជាប្រជាពលរដ្ឋដែរអ្វីដែលចង់បានគឺដំណោះស្រាយមួយដែលសមរម្យនិងយុត្តិធម៌ដែលអាចទទួលយកបានទាំងអស់គ្នាបានបើតាមពលរដ្ឋកាលពីឆ្នាំ2011អាជ្ញាធរខេត្តព្រះវិហារបានដាក់កម្លាំងចុះរុះរើផ្ទះវត្តអារាមនិងឈូឆាយផលដំណាំរបស់ប្រជាពលរដ្ឋរាប់រយគ្រួសារនៅតំបន់ស្វាយជ្រុំស្រុកជុំខ្សានដោយអះអាងថាដីនោះជាតំបន់អភិរក្សដែលបណ្ដាលឲ្យពលរដ្ឋបាននាំគ្នាឡើងមករកកិច្ចអន្តរាគមន៍ពីស្ថាប័នរដ្ឋកំពូលកំពូលនៅភ្នំពេញជាបន្តបន្ទាប់រហូតពេលខ្លះរងការបង្ក្រាបពីអាជ្ញាធរទៀតផងបានលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងបានទស្សនាបទយកការមួយស្ដីអំពីពលរដ្ឋរងគ្រោះដោយអគ្គីភ័យនៅភ្នំពេញខ្វះថវិកាសង់ផ្ទះឡើងវិញបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះយើងលើកយកករណីដែលដំណើរការប្រជាធិបតេយ្យនៅដែនដីហុងកុងកំពុងតែគំរាមកំហែងដោយរដ្ឋអំណាចទីក្រុងប៉េកាំងហុងកុងគឺជាដែនដីកោះដែលមានទំហំជិត3000គីឡូម៉ែត្រការ៉េមានប្រជាជនប្រមាណជាង7លាននាក់កំពុងរស់នៅដែនដីនេះធ្លាប់ស្ថិតនៅក្រោមអាណានិគមរបស់អង់គ្លេសរយៈពេល156ឆ្នាំគឺចាប់ពីឆ្នាំ1841ដល់ឆ្នាំ1997នៅពេលដែលអង់គ្លេសចុះហត្ថលេខាផ្ទេរដែនដីមួយនេះទៅឲ្យចិនគ្រប់គ្រងវិញនៅឆ្នាំ1997គឺมันបានទាមទារឲ្យដែនដីនេះឯករាជ្យនោះទេប៉ុន្តែសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគឺអង់គ្លេសទាមទារឲ្យត្រូវតែមានដោយភាគីទាំងពីរមានការឯកភាពគ្នាទើបមានការកំណត់ថាប្រទេសមួយប្រព័ន្ធដឹកនាំពីរគឺហុងកុងស្ថិតនៅក្រោមរបបកុម្មុយនីសរបស់ចិនប៉ុន្តែជាលក្ខណៈគ្រប់គ្រងពិសេសតាមបែបប្រព័ន្ធស្វយ័តមានការគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបច្ចុប្បន្នត្បិតតែហុងកុងជាចំណែកតូចមួយរបស់ចិនប៉ុន្តែដែនដីស្វយ័តមួយនេះគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏សំខាន់មួយរបស់ពិភពលោកប្រជាពលរដ្ឋរស់នៅមានសិទ្ធិសេរីភាពហើយពួកគេក៏ចង់ការពារសិទ្ធិសេរីភាពដែលកំពុងមានទាំងនេះមិនឲ្យបាត់បង់ទៅវិញនោះទេកាលពីឆ្នាំ2014ក្រមយុវជនផ្ទុះការតវ៉ាដែលហៅថាបាតកម្មឆាត់ប្រឆាំងរដ្ឋាភិបាលទីក្រុងប៉េកាំងដែលរៀបចំថ្នាក់ដឹកនាំលើដែនដីមួយនេះគឺពួកគេចង់ជ្រើសរើសមេដឹកនាំដោយខ្លួនឯងកាលនោះក្រោយពីមានការចាប់ផ្ដើមពីសំណាក់ក្រមយុវជនហើយក៏មានការចូលរួមពីប្រជាពលរដ្ឋជាច្រើនគ្រប់ស្រទាប់វណ្ណៈមានរាប់ពាន់រាប់ម៉ឺននាក់មានទាំងស្ថាប័នចៅក្រមនិងមេធាវីក៏ចូលរួមតវ៉ាដែរនៅឆ្នាំ2016ក្រមយុវជនបានបង្កើតគណៈបកមួយឈ្មោះគណៈបកសញ្ជាតិហុងកុងដើម្បីទាមទារសិទ្ធិសេរីភាពប៉ុន្តែសកម្មភាពរបស់គណៈបកនេះរងការបង្ក្រាបជាបន្តបន្ទាប់រួមទាំងការចាប់ខ្លួនដាក់ពន្ធនាគារផងដែរចំណែកនៅពេលថ្មីៗនេះក្រសួងសន្តិសុខរបស់ហុងកុងកំពុងតែពិចារណាក្នុងការចាត់វិធានការទៅលើគណៈបកសញ្ជាតិហុងកុងមិនឲ្យធ្វើសកម្មភាពទាំងស្រុងដោយលើកហេតុផលថាបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមក្រសួងសន្តិសុខរបស់ហុងកុងបានបញ្ជាក់ថាដែនដីមួយនេះមានសិទ្ធិសេរីភាពប៉ុន្តែសិទ្ធិសេរីភាពទាំងនោះត្រូវរឹតបន្តឹងដោយច្បាប់សំណើឲ្យផ្អាកការធ្វើសកម្មភាពរបស់គណៈបកមួយនេះគឺមិនទាន់មានការសម្រេចយ៉ាងណានៅឡើយប៉ុន្តែបើសិនជាមានការសម្រេចថាឲ្យផ្អាកមែននោះចំពោះអ្នកដែលចូលរួមធ្វើសកម្មភាពឬមានការឧបត្ថម្ភជាលុយនិងសម្ភារៈផ្សេងៗនឹងត្រូវផាកពិន័យជាប្រាក់ហើយក៏អាចប្រឈមទៅនឹងការជាប់ពន្ធនាគារចំនួន2ឆ្នាំទៀតផងចំណែកឯប្រទេសអង់គ្លេសកាលពីថ្ងៃអង្គារម្សិលមិញរដ្ឋាភិបាលអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍មួយដោយបង្ហាញការព្រួយបារម្ភចំពោះបំណងរបស់រដ្ឋាភិបាលចិនដែលមានបំណងហាមឃាត់គណបក្សសញ្ជាតិហុងកុងមិនឲ្យធ្វើសកម្មភាពអង់គ្លេសក៏បានរំលឹកឲ្យចិនគោរពតាមការព្រមព្រៀងដែលត្រូវធានាដល់ការគោរពសិទ្ធិសេរីភាពរបស់ប្រជាជននៅលើដែនដីហុងកុងចំណែកឯការប្រជុំមុខមួយចំនួនរបស់ចិនបើសិនជាមានការសម្រេចថានឹងត្រូវហាមឃាត់គណៈបកដែលទាមទារសិទ្ធិសេរីភាពរបស់ក្រមយុវជននេះអាចនឹងមានការផ្ទុះការតវ៉ាជាថ្មីទៀតដោយព្រឹត្តិការណ៍ឆ្នាំ2014និងឆ្នាំក្រោយៗមកទៀតប៉ុន្តែបើសិនជាចិនមិនទប់ស្កាត់ចលនាទាមទារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យមួយនេះនោះទេ
ចលនានេះនឹងកាន់តែធំធាត់ឡើងពីមួយថ្ងៃទៅមួយថ្ងៃបាទប្រជាពលរដ្ឋចំនួន64គ្រួសារនៅក្នុងខណ្ឌឫស្សីកែវដែលរងគ្រោះដោយអគ្គីភ័យកាលពីសប្តាហ៍មុនបានអំពាវនាវដល់សប្បុរសជនឲ្យជួយពួកគាត់ដោយបានត្អូញត្អែរថាពួកគាត់កំពុងតែជួបការលំបាកដោយខ្វះជំរកនិងថវិកាសម្រាប់សាងសង់ផ្ទះឡើងវិញបច្ចុប្បន្ននេះពួកគាត់កំពុងរស់នៅក្រោមតង់ដែលសង់លើពំនូកផេះហើយពេលភ្លៀងធ្លាក់ម្ដងពួកគាត់ត្រូវសុំផ្ទះអ្នកជិតខាងស្នាក់នៅបណ្ដោះអាសន្នបាទបទយកការនេះអានជូនដោយកញ្ញាយិនសុខសំភ័ព្ធប្រជាពលរដ្ឋខ្មែរនិងខ្មែរវៀតណាមជាង60គ្រួសារក្នុងខណ្ឌឫស្សីកែវដែលរងគ្រោះដោយអគ្គីភ័យកាលពីសប្តាហ៍មុនកំពុងជួបការលំបាកក្នុងការរស់នៅនិងជួបបញ្ហាខ្វះខាតថវិកាដើម្បីសង់ផ្ទះឡើងវិញពំនូកផេះសម្ភារៈប្រើប្រាស់ដែលបានឆេះនៅរប៉ាត់រប៉ាយដោយពុំទាន់មានការបោះសម្អាតនៅឡើយនោះទេផ្ទះខ្លះបានឆេះទាំងស្រុងដោយសល់តែផេះផ្ទះខ្លះទៀតសល់តែជើងសសរឬក្រងផ្ទះដែលមានពណ៌ខ្មៅតង់តូចៗបានសង់ឡើងសម្រាប់រស់នៅបណ្ដោះអាសន្នអ្នកភូមិមានការមមាញឹកក្នុងការសាងសង់ផ្ទះឡើងវិញប៉ុន្តែពួកគាត់បានត្អូញត្អែរថាពុំមានថវិកាគ្រប់គ្រាន់ដើម្បីសង់ផ្ទះថ្មីនោះទេព្រោះអគ្គិភ័យបានលេបត្របាក់ទ្រព្យសម្បត្តិពួកគាត់គ្មានសល់នោះឡើយស្ថិតក្នុងទឹកមុខក្រៀមក្រំស្ត្រីវ័យ68ឆ្នាំឈ្មោះសុភីជនជាតិខ្មែរនិងជាជនរងគ្រោះនៅតំបន់ខាងលើបានប្រាប់អ្នកសារព័ត៌មាន VOD ថាពេលនេះអ្នកស្រីនៅសល់តែខោអាវមួយកំភ្លែជាប់ខ្លួនតែប៉ុណ្ណោះនៅពេលដែលអគ្គិភ័យកើតឡើងអ្នកស្រីនិងក្រុមគ្រួសារក៏ដូចជាអ្នកភូមិបានរត់ចេញពីផ្ទះដើម្បីសុវត្ថិភាពតែប៉ុណ្ណោះអ្នកខ្លះរត់ឡើងទៅផ្លូវធំខ្លះទៀតរត់ទៅទន្លេខាងក្រោមហើយភាគតិចណាស់ដែលបានយករបស់របរចេញពីផ្ទះអ្នកស្រីសុភីមានប្រសាសន៍ថាថ្ងៃដឹកបាចៅរត់ដំណងមានយកអីទៅបោខ្សែភ្លើងមុខផ្ទះខ្លាច់មានដាច់ខ្សែភ្លើងខ្ញុំថប់ងាប់ទូកទៅយើងទៅណាវិញមិនងាប់នៅខាងនឹងហើយមានណាស្វែងសេវាយកអីម្នាក់ចេះទាំងអស់ខ្ញុំមានណាយកអីតែមិនកេះយើងស៊ីដេកយប់ដល់អត់ទៅយកតាយកទៅអោទៅរស់ទៅកុំអោឆេះភ្លើងសប្តាហ៍នេះក្រុមគ្រួសារអ្នកស្រីសុភីស្នាក់នៅក្រោមតង់បណ្ដោះអាសន្ននិងពេលខ្លះសុំផ្ទះអ្នកជិតខាងស្នាក់អាស្រ័យពេលមានភ្លៀងអ្នកស្រីសុភីបានបន្តថាផ្ទះនឹងផ្ទះដីនៅរោងនឹងនៅរោងផ្ទះបាក់តង់ឲ្យសុំផ្ទះគេនៅជ្រុកបន្តិចក្រុមផ្ទះដីដោះតង់ចេញទៅអ្នកស្រីសុភីបានបន្តថែមថាក្រោយអគ្គីភ័យកើតឡើងកាកបាទក្រហមបានផ្ដល់អំណោយជាសម្ភារៈប្រើប្រាស់និងគ្រឿងបរិភោគមួយចំនួនបន្ទាប់មកសមាគមខ្មែរវៀតណាមនៅកម្ពុជាបានផ្ដល់ម្ហូបអាហារនិងសម្ភារៈបំពាក់ហើយសន្យាផ្ដល់ថវិកា700ដុល្លារក្នុងមួយគ្រួសារសម្រាប់សង់ផ្ទះថ្មីជនរងគ្រោះដោយអគ្គីភ័យម្នាក់ទៀតអ្នកស្រីសៅចន្ទថាអាយុ41ឆ្នាំជនជាតិខ្មែរវៀតណាមមានសមាជិកគ្រួសារ7នាក់នឹងបានរស់នៅទីនេះជាង30ឆ្នាំមកហើយអ្នកស្រីបានរៀបរាប់តែទឹកមុខអស់សង្ឃឹមថាផ្ទះអ្នកស្រីឆេះគ្មានសល់អ្វីនោះទេព្រោះផ្ទះអ្នកស្រីនៅរំលងផ្ទះដែលបង្កហេតុតែមួយខ្នងប៉ុណ្ណោះអ្នកភូមិនៅទីនេះមានការខឹងសម្បារយ៉ាងខ្លាំងហើយមិនអនុញ្ញាតឲ្យម្ចាស់ផ្ទះបង្កត្រឡប់មកសាងសង់ផ្ទះនៅទីនេះវិញទេដោយរងចាំរហូតដល់អ្នកភូមិនៅទីនេះសាងសង់ផ្ទះរួចរាល់សិនអ្នកស្រីចន្ទថាបាននិយាយថាគាត់ថាយើងនិយាយត្រង់ហ្នឹងគាត់ថាគេមកគេធ្វើផ្ទះហើយនៅហ្នឹងហើយស្រួលបានគេសួរនេះវិញអ្នកភូមិមកគេសួរហ្នឹងកើតអាហ្នឹងគេហើយអីអីហ្នឹងណាអានេះគេថាធ្វើតាមរួចគេធ្វើផ្ទះរួចហើយបានគេគេបណ្ដឹងបងហ្នឹងឯងគេអ្នកគាត់ថាខ្លះមានអស់លុយផ្ទះទៅគេអពើយើងខោយើងអស់តែតិចតួយើងស្ដាយចុងងាប់ហើយថានេះអ្នកស្រីចន្ទថាកំពុងរៀបចំសាងសង់ផ្ទះឡើងវិញប៉ុន្តែអ្នកស្រីព្រួយបារម្ភពីបញ្ហាកង្វះខាតថវិកាក្នុងការសាងសង់ផ្ទះអ្នកស្រីបានសំណូមពរដល់អាជ្ញាធរនិងសប្បុរសជនជួយអ្នកស្រីក៏ដូចជាជនរងគ្រោះផ្សេងទៀតអ្នកស្រីចន្ទថានិយាយថានិយាយចេញវាមរួចទេណាបើយើងអត់លួយអត់កាសទៅណាគ្នាឲ្យដល់គេជួយបានប៉ុណ្ណាយ៉ាងប៉ុណ្ណឹងយើងក៏អរគុណច្រើនដែរចុងការខ្លះហ្នឹងគេឲ្យមីប្រាក់អឺមី5កញ្ចប់អង្គ5គីឡូគេក៏អូអរគុណច្រើនគេក៏អរដែរណាប្រធានសមាគមខ្មែរវៀតណាមនៅកម្ពុជាលោកស៊ឹមជីបានប្រាប់ VOD តាមទូរស័ព្ទថាសមាគមរបស់លោកបាននាំយកអំណោយនិងថវិកាមួយចំនួនពីសប្បុរសជនវៀតណាមមកផ្ដល់ជូនគ្រួសាររងគ្រោះសមាគមបាននឹងកំពុងស្វាស្វែងរកជំនួយពីសប្បុរសជននានាដើម្បីជួយឧបត្ថម្ភដល់គ្រួសាររងគ្រោះទាំងអស់សមាគមនឹងផ្តល់ថវិកា650ដុល្លារក្នុងមួយគ្រួសារសម្រាប់សង់ផ្ទះឡើងវិញហើយប្រសិនបើសមាគមទទួលបានការឧបត្ថម្ភច្រើនគ្រួសារនីមួយៗនឹងបានលើសពី650ដុល្លារ
លោកសឹមជីមានប្រសាសន៍ថាសមាគមសុំនឹងជួយខាងមុខនេះនឹងជួយជាថវិកានឹងដើម្បីឲ្យគាត់បានសាងសង់ផ្ទះឡើងវិញខាងខ្ញុំកំពុងអំពាវនាវសប្បុរសធម៌មួយចំនួនពាណិជ្ជករវៀតណាមមួយចំនួននឹងដើម្បីបានជាថវិកាមួយចំនួនមកបច្ចុប្បន្ននឹងបើតាមខ្ញុំបែងចែកមកចំនួនថវិកាដែលខាងសមាគមខ្ញុំមាននឹងគឺក្នុងមួយគ្រួសារស្មើប្រហែលជា650 ដុល្លារអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីសូមមិនធ្វើការអធិប្បាយហើយបានបង្វែរសំណួរទៅអភិបាលខណ្ឌឫស្សីកែវលោកជាពិសីប៉ុន្តែលោកជាពិសីបានបដិសេធធ្វើការអធិប្បាយតាមទូរស័ព្ទអគីភ័យបានចេះបំផ្លាញផ្ទះប្រជាពលរដ្ឋខ្មែរនៅខ្មែរវៀតណាម64ខ្នងក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2018ដែលបង្កឡើងដោយឆ្លងចរន្តអគិសនីក្នុងផ្ទះជនជាតិខ្មែរវៀតណាមតែពុំបណ្ដាលឲ្យមានមនុស្សបាត់បង់ជីវិតឬរបួសនោះទេបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយថាភ្លៀងធ្លាក់រយៈពេលប្រមាណថ្ងៃនេះខាតចំនួន5ត្រូវបានជន់លិចដែលនៅក្នុងនោះប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជិត4000គ្រួសារនិងដំណាំស្រូវជិត3000ហិកតាផងដែរនៅក្នុងខាតចំនួន5នោះគឺមានខេត្ត3ដែលចំនួនទឹកភ្លៀងកំពុងហក់ឡើងនៅឡើយបាទកាលពីម្សិលមិញសមាជិកសភាម៉ាឡេស៊ីបានស្នើសុំទៅរដ្ឋាភិបាលដែលទើបឈ្នះឆ្នោតថ្មីឲ្យបញ្ជាក់ពីគោលជំហរច្បាស់លាស់ជំវិញស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានិងតំបន់អាស៊ានប៉ុន្តែការលើកឡើងបែបនេះត្រូវបានគណៈបកប្រជាជនថាពុំអាចទទួលយកបានរីឯអ្នកវិភាគយល់ថាអន្តរជាតិកំពុងតែចាប់អារម្មណ៍ខ្លាំងអំពីបញ្ហាសិទ្ធិមនុស្សនិងដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបាទលោកអ្នកនាងដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ជាទីមេត្រីកម្មវិធីព័ត៌មានដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា